รามเสียนุตรงลางครองสมบัติที่เป็นมหากษัตริย์ลูกจังกบุรีสายสปรังจังกบจะเป็นดั่งดาวุธនិងប្រទេសបារាំងត្រូវបានវិលមកភ្ជាប់តាមសន្ធិសញ្ញាឆ្នាំ1863និងអនុសញ្ញាឆ្នាំ1889សារជាថ្មីនេះព្រះមហាក្សត្រសម្ដេចព្រះមហារតនបន្តទៅរសកម្មភាពទាមទារអន្តរជាតិដែលព្រះអង្គបានផ្ដើមតាំងពីឆ្នាំ1945ជាមួយនឹងប្រទេសជប៉ុនព្រះករណាជាអម្ចាស់ទ្រង់បានបង្កើតកងយុទ្ធពលខេមរៈភូមិន្ទឆ្នាំ1949ព្រះមហាក្សត្រព្រមបានទានព្រះសម្ពុទ្ធរាជាការកងទ័ពពីសហរដ្ឋបារាំងនៅអង្គរវត្តបារាំងបានប្រកួតផ្ដាល់ព្រះភូមិន្ទនៅតំបន់សៀមរាបកំពង់ធំThank you.
ដែលស្នើប្រកាសផ្ទាល់រួមជាមួយកម្លាំងអស្ចារ្យស្នាក់នៅតាមប្រព័ន្ធបញ្ជាកម្ចាត់ប្រអងតំបន់ស្វាយ័តសៀមរាបកំពង់ធំបានជាតំបន់ដំបូងដែលមានគុណក្នុងបរិយាកាសដែលបានទទួលសន្តិភាពសុខសន្តិការឡើងវិញលើកទី2 ឆ្នាំ1950ប្រកាសរំលាយអំណាចក្រុមមានប្រធានទូសូសេហានីប្រកាសសន្យាទាមទារបានឲ្យឯករាជ្យទាំងស្រុងជួយយុទ្ធភូមិលោកជាការផ្ដើមលោករិទ្ធិបូជនីយកិច្ចដើម្បីទាមទារឯករាជ្យជាតិហើយក៏ប្រកាសមកកាន់ប្រទេសបារាំង ឬប្រទេសកាណាដានិងខាងនេសាទនៅកម្ពុជាបារាំងនឹងចាប់ទៅដំណើរនៅសហរដ្ឋអាមេរិកចំពោះមុខការនឹងចុះសម្រុងគ្នារវាងខ្មែរនិងបារាំងថ្ងៃ23មិថុនា1953រដ្ឋាភិបាលរដ្ឋាភិបាលហាក់សັບចេញចេញផ្សាយប្រតិភូជាពីខេត្តបាត់ដំបងចលនាកេនកម្លាំងជីវពល ឆ្នាំ1953បារាំងព្រមឲ្យកម្ពុជាឡើងជាម្ចាស់វាសនារបស់ខ្លួនទាំងស្រុងសៀមរាបថ្ងៃ8ខែវិច្ឆិកាឆ្នាំ1953ប្រកាសរណាជាអមចាស់ត្រៀមប្រអងជាមកកាន់រាជធានីនៅតាមដងផ្លូវជាប់ពីសៀមរាបមកភ្នំពេញប្រជារាស្ត្ររងចាំស្រែកជាយកខុសថ្វាយព្រោះបិតាឯករាជ្យរបស់ខ្លួននៅភ្នំពេញប្រជារាស្ត្រកកកលានីរងចាំព្រះវិរៈមហាក្សត្រ ប្រមុខរាជការមហាជោគជ័យព្រះរាជាណាចក្រកម្ពុជាបានទទួលបានវិញនូវឯករាជ្យភាពពេញបរិបូរណ៍ដោយសារព្រះពេញញាណដ៏ភ្លឺថ្លាបង្កើតបានជាស្នាព្រះហស្តជាប្រវត្តិសាស្ត្រដែលកើតអំពីការរួមចិត្តរួមស្មឹកជាមួយកូនចៅជាទីស្នេហានិងស្មោះត្រង់របស់ព្រះអង្គនេះជាពិធីផ្ទេរអំណាចយោធាពីសាធារណរដ្ឋបារាំងមកប្រជាជាតិកម្ពុជា ជាលោកប្រធានលោកចុងក្រោយលោកកងទ័ពបារាំងរួមជាមួយកងខេមរៈភូមិមនុស្សដកខ្លួនពីស្ថានភាពទីប្រជាជាតិកម្ពុជាឯករាជ្យ Okay.
ខែធ្នូឆ្នាំ1953ប្រកាសរំលឹកអនិច្ចជាព្រះអគ្គមេដឹកនាំបានរួមចំណែកជួយជាជំនួយការមនុស្សដែលបានរំដោះខ្លួនចោលមកកំសត់លោកព្រះអង្គឲ្យគិតទុក្ខវេទនានៃការរុករានទៅជាកម្មបារមី ប្រការណាជាអនុចាស់ត្រង់តាំងជាការតបលើខាត់កិច្ចការ
องธรรมะคุณบรรจุที่กันเนี่ยในสายที่ประเทศจีนจะกัมพูชีไอการีกระตุ้นบ้านเนื้อไอจะพิชิตจึงควรหากสัตว์ระบบขันเวียดนามจังบังจะมีความสบายในตะบันตอหรือเรือมาอัดชิดเชยชนะมีความเป็นบริหารสมบูรณ์สนับสกุลจะไหนกัมพูชีบางเกลรวมขังคณะจิรัตไอกริตุยะคณะข้าตักดาลุกวังกัมบุรีหาสักบุญกับกรมพื้นที่กองสมัยประบาลเจ้าฮัตลิกาควากำลังหยุดหนึ่งเขาได้จังตีบริจินาจักกัมพูชีข้ามีชนะมุกแดงกบุรีหาสุกรามรถไฟดาไอพีเกียร์บางดารีวายเปิดดาประมาสงัดกลมรถของเซรามิกบารมีที่สำคัญประปาดีเรียกรุงบ้านเมืองชลนาสังคมเรียนยมโซรามรถสายประติมกุฎมีชนะมุปนกำบริหกศพสมาชิกรถสพีไอกระชานมันเล็กพระบิดาไอกริจิตจิตพระประมุกรถเป็นนี้พระประมุกรถตรงประรุปริพิธีบักสมัยประชุมสมัยรถสพีจิตត្រីនិងប្រជាពលរដ្ឋទូទៅបានឱកាសមកបញ្ចេញមតិតទល់គ្នាក្នុងឱកាសតទល់គ្នានេះប្រជាពលរដ្ឋអាចលើកឡើងនូវគ្រប់បញ្ហាទាំងនយោបាយឬរដ្ឋបាលហើយក៏មានសិទ្ធិពេញលេញដេញដោលសួរសមាជិករដ្ឋាភិបាលរបស់ខ្លួនសំណាក់ព្រះប្រមុខរដ្ឋទ្រង់គង់ប្រថាប់ជាប្រធាននៃអង្គសមាជព្រះសាវនាការប្រចាំខែដែលព្រះប្រមុខរដ្ឋរំអររិទ្ធរដ្ឋាភិបាលទ្រង់ទទួលផ្ទាល់ព្រះអង្គនឹងពិនិត្យក្នុងឱកាសនោះតែម្ដងលើការកើតទុក្ខមិនសុខចិត្តណាដែលសំហេតុសំផលលើកឡើងដោយកសិករកម្មករឬប្រជាពលរដ្ឋដទៃណាThank you.
Rong Atet, Pre Pemuk Rot, Gaong Terjun Sak Susuk Tuk Cunarung Cip Iltang Khait. Thank you.
ផ្នែកកីឡាដោយការចូលរួមនៅថ្នាក់ដឹកនាំកិត្តិយសដល់ជ័យលាភពីខ្មែរក្នុងកីឡាអាស៊ីថ្លៃថ្លានៃប្រជាណាចក្រកម្ពុជាបក់ត្រដាតឡើងវិញលើប្រាសាទព្រះវិហារនេះជាខូបទី10នៃឯករាជ្យជាតិដែលដណ្ដើមបានមកវិញដោយប្រជារាស្ត្ររួមដៃយ៉ាងផ្ដោតផ្ដាច់ជាមួយនឹងព្រះមហាក្សត្រជាទីគោរពសក្ការៈរបស់ខ្លួនដើម្បីរំលឹកដល់ការបណ្ដាំបានមកវិញនៅសេរីភាពជួនជាតិសំណង់ភូមិស្កឹមស្កៃទីត្រូវបានកសាងឡើងនៅរាជធានីភ្នំពេញនេះគឺមានឯករាជ្យនិងពហុកីឡាឋានជាតិក្តីថ្វាយនឹងជូនដំណឹងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបបង្គំទូលថ្វាយសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃព្រះថេរានុត្រៈគ្រូព្រះអង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនឹងសូមមេត្តាជ្រាបថាប្រករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរស័ក្តិព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានយាងចូលប្រតិវង្គតនៅថ្ងៃ15រោចខែភក្ត្របទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2012វេលាម៉ោង 1:20 នាទីរំលឹកអាធ្រាត្រម៉ោងនៅរាជធានីភ្នំពេញក្នុងព្រះជន្មាយុ90ព្រះវស្សាដោយព្រះជរាពាធនៅមន្ទីរពេទ្យទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានឹងបង្ហែប្រសពពីសាធារណរដ្ឋប្រជាមានិតចិនមកកាន់រាជធានីភ្នំពេញដើម្បីតម្កល់និងប្រារព្ធព្រះរាជពិធីបុណ្យតាមប្រពៃណីជាតិ
ៅព្រះបរមរាជវាំងសេចក្តីដូចបានក្រាបបង្គំទូលថ្វាយនិងជម្រាបជូនខាងលើសូមសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃព្រះថេរានុត្រៈគ្រប់ព្រះអង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនិងសូមមេត្តាជ្រាបធ្វើនៅរាជធានីភ្នំពេញថ្ងៃទី15ខែតុលាឆ្នាំ2012